ំនៀមពីបុរាណប្រជាជនខ្មែរតែងតែនាំគ្នាលេងល្បែងប្រជាប្រិយនៅមុននិងអំឡុងពេលបុណ្យចូលឆ្នាំដើម្បីបង្កើតបរិយាកាសឲ្យកាន់តែសប្បាយរីករាយនិងត្រៀមទទួលស្វាគមន៍ឆ្នាំថ្មីក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរក្រុមហ៊ុនពេងហួតគ្រប់សូមជូនពរជ័យសិរីមង្គលជូនដល់អតិថិជនបុរីពេងហួតនិងបងប្អូនជនរួមជាតិទាំងអស់ទទួលបានជ័យមង្គលវិបុលសុខមហាប្រសើរសុខភាពល្អបរិបូរណ៍និងមានការជួបជុំដ៏រីករាយសូមឲ្យការធ្វើដំណើររបស់លោកអ្នកប្រកបដោយសុខសុវត្ថិភាពហើយនៅតែបន្តអនុវត្តវិធានការ3កុំ3ការពារឲ្យបានខ្ជាប់ខ្ជួនទាំងអស់គ្នាសួស្តីឆ្នាំថ្មីឆ្នាំខាលចត្វាស័កពុទ្ធសករាជ2565ពេញហូតគ្រប់ធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ។